្ញាធរគ្រប់គ្រងស្ថានភាព COVID-19 នៅប្រទេសថៃ CCSA បានរាយការណ៍នៅថ្ងៃសុក្រសប្តាហ៍នេះថាអ្នកឆ្លងជំងឺនេះរហូតដល់2070នាក់ទៀតត្រូវបានរកឃើញនិងអ្នកជំងឺ4នាក់ទៀតបានបាត់បង់ជីវិតនៅក្នុងរយៈពេល24ម៉ោងកន្លងទៅហើយនេះគឺជាចំនួនអ្នកឆ្លងដ៏អាក្រក់ថ្មីមួយទៀតដែលប្រទេសអាស៊ានមួយនេះទើបជួបប្រទះនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន Donation នៃរុស្ស៊ីថ្ងៃសុក្រទី23ខែមេសាឆ្នាំ2021ក្នុងចំណោមករណីឆ្លង COVID-19 ថ្មីថ្មីទាំង2070នោះ8នាក់ជាករណីនាំចូល740នាក់នៅទីក្រុងបាងកក237នាក់នៅខេត្តឈៀងម៉ៃ125នាក់នៅក្នុងខេត្តឈុនបុរីនិង79នាក់នៅក្នុងខេត្តសមុទ្រប្រការក្រោយការបូកសរុបទិន្នន័យថ្មីថ្មីនេះធ្វើឲ្យចំនួនអ្នកឆ្លង COVID-19 នៅទូទាំងប្រទេសថៃបានកើនឡើងដល់5183ករណីក្នុងនោះមានអ្នកស្លាប់ចំនួន121នាក់និងជាសះស្បើយឡើងវិញចំនួន3189នាក់ខណៈអ្នកជំងឺជិត20000នាក់ទៀតកំពុងស្ថិតនៅក្នុងការព្យាបាលគួរបញ្ចាក់ផងដែរថានាយករដ្ឋមន្ត្រីថៃលោកប្រយុទ្ធច័ន្ទអូចាកាលពីដើមសប្តាហ៍នេះបានសម្រេចចិត្តមិនទៅចូលរួមកិច្ចប្រជុំកំពូលអាស៊ាននៅក្នុងទីក្រុងសាកាតាប្រទេសឥណ្ឌូនេស៊ីឡើយព្រោះតែលោកចង់ស្ថិតនៅក្នុងប្រទេសថៃដើម្បីគ្រប់គ្រងស្ថានភាព COVID-19 ដែលកំពុងតែវិវត្តកាន់តែធ្ងន់ធ្ងរសម្រាប់យុទ្ធនាការចាក់វ៉ាក់សាំងបង្ការ COVID-19 វិញក្តត្រឹមថ្ងៃសុក្រសប្តាហ៍នេះថៃបានចាក់វ៉ាក់សាំងសរុបចំនួន9,64,825ដូសហើយជូនប្រជាជន